ឡូវនេះខ្ញុំនឹងធ្វើម៉ូតូយើងជាមួយនឹងនេះជាជាក់ស្ដែងហ្មងអញ្ចឹងសម្រាប់ទូរស័ព្ទនេះដែរគឺរបស់ខ្ញុំផ្ទាល់ហើយមួយនេះគឺឧទាហរណ៍សម្រាប់អ្នកផ្ទះអញ្ចឹងនៅពេលដែលមាន accident តាមផ្លូវឬគ្រោះថ្នាក់តាមផ្លូវវានឹង message មកខ្ញុំផងហើយនឹងទូរស័ព្ទនេះផង Let's go! OK ឥឡូវបងបងក៏បានឃើញអញ្ចឹងអានេះទូរស័ព្ទខ្ញុំផ្ទាល់ហ្មងណាអញ្ចឹងនៅពេលដែលខ្ញុំជិះតាមផ្លូវអញ្ចឹងនៅពេលដែលមាន accident ហ្នឹងបើសិនជាខ្ញុំអត់ធន់ធ្ងរទេខ្ញុំអាចចុចពាក្យI'm okay បានតែបើសិនជាដល់នីតិហ្មងខ្ញុំស្លាប់ដូចអីចឹងគឺវានឹងតាក់ទងទៅកាន់អ្នកផ្ទះហ្មងអញ្ចឹងទូរស័ព្ទនេះប្រភេទអ្នកផ្ទះខ្ញុំណាបងប្អូនទាំងអស់គ្នាអាចមើលបានអញ្ចឹងខ្ញុំបានចុចអីទាំងអស់ចាំមើលវា alert ទៅកាន់ទូរស័ព្ទអ្នកផ្ទះអត់ Let's go! OK អញ្ចឹងដូចបងបងក៏បានឃើញអញ្ចឹងនៅពេលឥឡូវហ្នឹងគឺវានឹង alert មកកាន់អ្នកផ្ទះហើយថាខ្ញុំកំពុងតែមានគ្រោះថ្នាក់តាមផ្លូវអាចមើលនៅតាមហ្នឹងបានអញ្ចឹងអាចចូល link តាមអីថា track ពី location ដែលនៅទីតាំងណាអញ្ចឹងងាយស្រួលមែនទែនហើយសុវត្ថិភាពសម្រាប់បងបងដែលគាត់មានគ្រោះថ្នាក់តាមផ្លូវ OK ឥឡូវសម្រាប់ទីតាំងនេះដោយសារតែខ្ញុំធ្វើវីដេអូនេះនៅក្នុងរោងចក្រយើងផ្ទាល់ហ្មងបានវាលោតទីតាំងហ្នឹងបងប្អូនទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ថាម៉ូតូហ្នឹងនៅតាមផ្លូវណាមួយ location ហ្នឹងវានឹងដាក់ឲ្យតាមហ្នឹងឯងអញ្ចឹងងាយស្រួលថានៅពេលដែលមានគ្រោះថ្នាក់ភ្លាមភ្លាមបងប្អូនគាត់អាចទៅទីតាំងដែលបងសាច់ញាតិដែលគាត់គ្រោះថ្នាក់ហ្នឹងបានទាន់ពេលវេលាបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រាប់បងបងណាដែលគាត់តែងតែបារម្ភពីសុវត្ថិភាពអ្នកជាទីស្រឡាញ់ឬក៏ក្រុមគ្រួសារអាចជ្រើសរើសម៉ូតូ Calypso នេះជានេះបានយើងបង្កើតមកជាមួយនឹងប្រព័ន្ធ smart វៃហើយនឹងធានាទៅលើសុវត្ថិភាពបងប្អូនទាំងអស់គ្នា។